អនុមោទនាពីការជ្រះថ្លាញាតិញោមពុទ្ធបរិស័ទអត់វើជាមនុស្សញាតិញោមណាចង់បានសេចក្តីល្អចង់ឲ្យមានសេចក្តីសុខដល់ខ្លួនគឺថាយើងត្រូវតែលះបង់ធម៌ពីរប្រការទី1គឺមានះហើយទី2គឺមច្ឆាទដ្ឋិណាហើយមានះនឹងការរឹងរូសណាហើយមច្ឆាទដ្ឋិគឺការយកឃើញខុសណាអ្វីក៏ដោយមនុស្សយើងទាំងឡាយតែងតែមានໃນការខុសគ្រប់បែបយ៉ាងញាតិញោមតែងតែមានកុហកមានត្រូវទេកុំថាតែយើងឃើញតែយើងត្រាំត្រូវហើយឃើញគេខុសកុំតែចំពោះតែខ្លួនយើងប្រហែលជាខុសជាងគេទៅទៀតអាហ្នឹងគេព្រះអង្គទ្រង់តាមសម្ដែងអញ្ចឹងយើងត្រូវតែពិចារណានៅក្នុងខ្លួនរបស់យើងហើយនឹងខ្លួនរបស់យើងនិងខ្លួនអ្នកតន្ត្រីអនុមោទនា